ខ្ញុំជួបជាមួយលោកអ៊ំពូមីងបងប្អូនបានបញ្ជាឲ្យការផ្ដាច់ញាចិត្តរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីធានាឲ្យបាននៅសុខសន្តិភាពស្ថិរភាពមិនឲ្យបាត់ទៅវិញទេជាពិសេសកុំឲ្យសង្គ្រាមឡើងវិញកុំឲ្យបែកបាក់ប្រទេសជាតិឡើងវិញខ្មែរត្រូវភៀសខ្លួនថ្ងៃបិញខ្ញុំជួបជាមួយនាយករដ្ឋមន្ត្រីការបរទេស ឌីអេនជេជាងគេគឺរឿងភូមិមាគាត់ថាឥឡូវភូមិមាវាយគ្នាអ្នកភៀសខ្លួនទៅប្រទេសគាត់រាប់មើលរាប់សែនទៀតគាត់ធ្វើម៉េចដូចខ្មែរយើងក៏វាយគ្នារត់ទៅវៀតណាមផងរត់ទៅថៃផងដើម្បីគេចពីសង្គ្រាមកុំឲ្យវាបែកបាក់តទៅទៀត 500 ឆ្នាំនៃការបែកបាក់គ្នាត្រូវបានបញ្ចប់ដោយនយោបាយឈ្នះឈ្នះត្រូវតែថែរក្សាឲ្យបាន ហើយនេះហើយជាកិច្ចការផ្ទះស្ដែងរបស់យើងហើយជាកត្តាប្រកាសរបស់កូនខ្មែរគ្រប់រូបបាទមិនថាខ្ញុំជាប្រមុខរដ្ឋាភិបាលទេទី2ត្រូវធ្វើយ៉ាងណាពង្រីកសមត្ថភាពបន្ថែមជូនប្រជារដ្ឋជាពិសេសគឺជីវភាពរស់នៅរបស់ប្រជារដ្ឋសិទ្ធិសេរីភាពរបស់ប្រជារដ្ឋនិងសេចក្តីថ្លៃថ្នូររបស់ប្រជារដ្ឋយើងត្រូវការពារឲ្យបាននៅផ្ដល់ឲ្យបាននេះគឺជាកិច្ចការសំខាន់ ហើយនេះហើយគេហៅស្មារតីជាតិនិយមជាតិនិយមគឺមិនមែនតែថាយើងទៅលើកទង់ជ័យស្រែកអីដុតអីនោះទេជាតិនិយមគឺត្រូវរួមគ្នាក្នុងស្មារតីខ្មែរតែមួយរួមគ្នាស្រឡាញ់គ្នានិងគាំទ្រប្រទេសយើងឲ្យជាតិយើងកាន់តែខ្លាំងនិងហើយស្មារតីជាតិនិយមហើយនេះហើយគឺជាអ្វីដែលយើងគ្រប់គ្នាត្រូវថែរក្សា ហើយខ្ញុំគិតថាបងប្អូនអ៊ំពូមីងធ្វើតំណាងរបស់ប៉ុនកឡូអ៊ំពូមីងខ្លះមិនទាន់បានសមានផងនេះហើយជាការបង្ហាញនៅទឹកចិត្តសាមគ្គីភាពជាទ្រង់មួយក្នុងស្មារតីជាតិនិយមខ្មែរស្រឡាញ់ខ្មែររួមគ្នាដើម្បីហើយក្នុងនាមខ្ញុំជាកូនខ្មែរខ្ញុំមានមោទនភាពហើយក៏មានមោទនភាពដែលបានទទួលនៅកិច្ចការងារសំខាន់នេះដើម្បីបម្រើប្រជាពលរដ្ឋយើងទាំងក្នុងនិងក្រៅប្រទេស ចឹងគ្មានអីក្រៅពីការអរគុណនិងការបដិញ្ញាចិត្តខ្ពស់តែគិតកង់ធ្វើយ៉ាងណាឲ្យលទ្ធផលទៅដល់ប្រជាពលរដ្ឋដល់ដៃឲ្យកាន់តែច្រើនបាទខ្ញុំធ្លាប់និយាយហើយចង់បានបេះដូងប្រជាពលរដ្ឋមិនមែនខ្ញុំនិយាយព្រោះនៅលើវេទិកានេះតើអ្វីខ្លះដែលជាក់ស្ដែងបានដល់ប្រជាពលរដ្ឋទើបគាត់ជឿ ហើយចំណឿទុកចិត្តបេះដូងគឺបែកលើចក្ខុនឹងទៅជាគាត់ស្ដាប់ឬគាត់ធ្វើឃើញគាត់យកចូលដើម្បីផ្គុំគ្នាធ្វើការវិនិច្ឆ័យតើគួរផ្ដល់ការទុកចិត្តទៅទេ 82.3% 6,400,000នាក់បានទៅបង្ហាញថាបេះដូងគាត់ 5 ឆ្នាំនេះបានមើលឃើញនិងស្ដាប់ឮនៅអំពើល្អដែលរាជរដ្ឋាភិបាល សម្តេចតេជោបានខំប្រឹងឲ្យដែរហើយបានបោះឆ្នោតឲ្យគណៈបកប្រជាជននៅថ្ងៃ 23 កក្កដា 2023នេះអញ្ចឹងដើម្បីបន្តនៅភាពជោគជ័យនិងបន្តនៅការផ្ដល់ឱកាសនិងបានឱកាសបម្រើប្រជាពលរដ្ឋតទៅទៀតយើងត្រូវតែបម្រើប្រជាជនឲ្យបានលទ្ធផលជាក់ស្ដែងមិនមែនកូនយោបាយប្រជាពិធុតទៅទេដាច់ខាតមិនភូតប្រជាពលរដ្ឋ យើងធ្វើបានប្រមាណយើងប្រហែលគាត់ប៉ុណ្ណឹងនេះជាការពិតបាទហើយនេះហើយទើបប្រជាពលរដ្ឋផ្ដល់តម្លៃគេថាប្រជាពលរដ្ឋសឹកចិត្តបានចាប់មួយក្នុងដៃជាជាងរងចាំចាប់20នៅក្នុងព្រៃមែនសង្ឃឹមបានចាប់20តែយ៉ាងហោចណាស់ពេលដែលត្រូវសម្រេចចិត្តយកមួយណាខ្ញុំគិតថាបងប្អូនអំពូមីងប្រកាសជាយកអាក្នុងដៃព្រោះអាក្នុងដៃធ្លាប់ឃើញ ហើយជាពិសេសពេលឯកពងហេវផងចាប់ឆេកនឹងក៏បានដែរអ្នកខ្លះអស់ក៏ចាប់ឆេកទុយទុយអាចាប់ឆេកនឹងក៏ប្រសើរជាងបាទកងានភ័យនៅក្នុងភ័យព្រមដឹងឯណាចាប់បានអញ្ចឹងដើម្បីឲ្យប្រជាជននៅបន្តត្រូវតែធ្វើលទ្ធផលជាក់ស្ដែងឲ្យគាត់បានឃើញនេះជាការបដិញ្ញាចិត្តរបស់ខ្ញុំចំពោះ ទី 1 ការបដិញ្ញាចិត្តចំពោះថ្នាក់ដឹកនាំរបស់គណៈបព្វជិជនកម្ពុជាដែលផ្ដល់ឱកាស
ថានឹងបន្តនៅសមិទ្ធផលដែលគាត់ខំកសាងបានមកមិនបំផ្លាញចោលអ្វីដែលគាត់លះបង់40ឆ្នាំនេះទីមិនឲ្យបាត់សន្តិភាពមិនអត់បានឲ្យប្រទេសយើងធ្លាក់ក្នុងភ្លើងសង្គ្រាមទេមិនឲ្យប្រទេសយើងដើរថយក្រោយនេះទេតែថៃរសារបាននឹងខិតខំពង្រឹងបន្ថែមទៀតនៅសមិទ្ធផលជួនជាតិនិងប្រជាជនឲ្យបានច្រើនតាមរយៈគោលនយោបាយចាក់ដីហើយនេះហើយជាការបដិញ្ញាចិត្តអំពុមីងបងប្អូនហើយថ្ងៃនេះខ្ញុំសូមមកណៃដូច2ម៉ោងហ៎ខ្ញុំមានអារម្មណ៍ដូចកន្លះម៉ោងសោះអូបន្ថែមទៀតប្រហែល5ម៉ោងទៀតបើហោះចេញចោលហើយអរខ្ញុំសូមប៉ុណ្្នឹងបើន័យថាសំខាន់បំផុតថ្ងៃនេះអំពុមីងបងប្អូនបានស្ដាប់ព្រះនៅអ្វីដែលយើងនឹងធ្វើហើយអំពុមីងចាំមើលជាក់ស្ដែងអ្វីដែលខ្ញុំនិយាយប្រមាណចំណុចនេះជាផ្នែកមួយនៃជ្រុងកូនយោបាយច្រើនដែលយើងនឹងធ្វើតែយើងនឹងបដិជាចិត្តធ្វើហើយអំពុមីងជឿចោះរៀបរតថាវិបាលថ្មីដឹកនាំដោយក្រុមថ្មីខ្ញុំនេះខ្លួនខ្ញុំនឹងថ្នាក់ដឹកនាំរបស់រដ្ឋាភិបាលថ្មីតែមានមន្ត្រីរដ្ឋមន្ត្រីថ្មីជាច្រើនតែទទួលគឺឆន្ទៈតែមួយនឹងការបដិញ្ញាចិត្តតែមួយហើយគោលនយោបាយដែលខ្ញុំជំរាបអំពុមីងបងប្អូនគឺគោលនយោបាយសម្រាប់ប្រជាពលរដ្ឋទាំងអស់ហើយជាពិសេសផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋដែលមានជីវភាពក្រលំបាកជាទិសដៅសំខាន់សម្រាប់យើងជួយចាំអំពុមីងជឿចាស់រដ្ឋាភិបាលនេះក៏ដូចជារដ្ឋាភិបាលអាណត្តិមុនៗមិនធ្វើបាបប្រជាពលរដ្ឋឬមួយយកប្រជាពលរដ្ឋប្រទេសជាតិបំផ្លាញជាតិនិងប្រជាជននោះទេសូមទុកចិត្តចោះយើងមិនទទួលយើងមិនបដិសេធថាយើងមានចំណុចខ្សោយយើងមិនអួតថាយើងល្អឥតខ្ចោះនោះទេប៉ុន្តែយើងបានបញ្ជាក់ថាយើងមានចេតនានិងឆន្ទៈធ្វើឲ្យខ្លួនយើងល្អឥតខ្ចោះបានន័យថារាល់ចំណុចខុសឆ្គងចំណុចខ្វះខាតយើងនឹងខិតខំកែលម្អនេះជាការបដិញ្ញាចិត្តហើយនេះហើយគឺជាអ្វីដែលរាជរដ្ឋាភិបាលគណៈបព្វជិន44ឆ្នាំនេះហើយនឹងត្រូវបន្តទៅទៀតនៅពេលដែលប្រជាពលរដ្ឋបានផ្ដល់ឱកាសឲ្យអញ្ចឹងខ្ញុំសូមអរគុណណាស់